បាទសូមគោរពជម្រាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាក៏ដូចជាគ្នាយើងទាំងអស់គ្នាបាទពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅពាក្យភាពជាអ្នកដឹកនាំបាទយកមកពន្យល់ក៏ដូចជាបកស្រាយបាទទៅដល់ពុកម៉ែក៏ដូចជាបងប្អូនយើងឲ្យបានស្ដាប់កំសាន្តទាំងអស់គ្នាភាពជាអ្នកដឹកនាំបាទភាពជាអ្នកដឹកនាំគឺជាសិល្បៈនៃការបំផុសគំនិតនិងការផ្លាស់ប្ដូរភាពនិងការផ្លាស់ប្ដូរភាពជាអ្នកដឹកនាំមិនមែនគ្រាន់តែជាការកាន់តំណែងខ្ពស់នោះទេឬការបញ្ជាបាទឲ្យអ្នកដទៃធ្វើតាមនោះទេផ្ទុយទៅវិញគឺវាគឺជាសិល្បៈនៃការកសាងទំនុកចិត្តការបំផុសគំនិតនិងការដឹកនាំក្រុមឆ្ពោះទៅរកគោលដៅរួមមួយដោយភាពជោគជ័យមួយភាពជាអ្នកដឹកនាំបាទចាប់ផ្ដើមពីខ្លួនឯងអ្នកដឹកនាំដ៏ល្អម្នាក់ត្រូវតែជាគំរូដ៏ល្អមានវិន័យផ្ទាល់ខ្លួនសីលធម៌និងការទទួលខុសត្រូវគឺជាគ្រឹះដំបូងបាទ2ការយកចិត្តទុកដាក់និងការស្ដាប់អ្នកដឹកនាំជោគជ័យបាទអ្នកដឹកនាំជោគជ័យមិនមែនជាអ្នកដែលនិយាយច្រើនបំផុតនោះទេប៉ុន្តែអ្នកដែលស្ដាប់ច្រើនបំផុតការយកពីអារម្មណ៍អ្នកដទៃបញ្ហានិងកង្វល់របស់សមាជិកក្នុងក្រុមបងប្អូនយើងនឹងជួយឲ្យអ្នកបង្កើតបាទបរិយាកាសការងារដល់ពោរពេញដោយការគោរពនិងការចូលរួមល្អបំផុតបាទ3ការចេះចែករំលែកអំណាចភាពជាអ្នកដឹកនាំបាទមិនមែនជាការប្រមូលអំណាចទុកតែម្នាក់ឯងនោះទេបាទការផ្ដល់ឱកាសឲ្យអ្នកដទៃបាទក៏ដូចជាកូនក្រុមនឹងឯងបញ្ចេញនៅសមត្ថភាពនិងការផ្ដល់ទំនុកចិត្តដល់ពួកគេគឺជាកត្តាជំរុញឲ្យក្រុមមានភាពរីកចម្រើនបាទបងប្អូនយើងប្រកបទៅដោយនិរន្តរភាពបាទហ្នឹងហើយបងប្អូនយើងទាំងអស់គ្នា4ចក្ខុវិស័យនិងការបញ្ញាចិត្តក្នុងគ្រាលំបាកអ្នកដឹកនាំគឺជាមនុស្សដែលរក្សាភាពស្ងប់ស្ងាត់និងបង្ហាញផ្លូវឲ្យក្រុមដើរការមានចក្ខុវិស័យច្បាស់លាស់ជួយឲ្យក្រុមដឹងថាបាទពួកគេកំពុងទៅណាហើយហេតុអ្វីបានជាពួកគេត្រូវធ្វើកិច្ចការនោះសរុបសេចក្តីមកបាទភាពជាអ្នកដឹកនាំគឺជាដំណើរនៃការរៀនសូត្របាទមិនចេះចប់វាមិនមែនស្ថិតនៅលើឋានៈប៉ុន្តែវាស្ថិតនៅលើឥទ្ធិពលដែលអ្នកបង្កើតក្នុងជីវិតអ្នកដទៃអ្នកដឹកនាំដ៏អស្ចារ្យមិនមែនបង្កើតបានតែអ្នកដឹកនាំតាមមិនមែនបង្កើតបានតែអ្នកដើរតាមនោះទេយល់ទេបងប្អូនអ្នកដឹកនាំដ៏អស្ចារ្យមិនមែនបង្កើតបានតែអ្នកដើរតាមនោះទេបាទប៉ុន្តែបង្កើតបានជាអ្នកដឹកនាំថ្មីជាច្រើនទៀតអូបងប្អូនយើងចឹងបងប្អូនយើងបើសិនជាបានជួបបាទអ្នកដឹកនាំបងប្អូនយើងបាទមានគំនិតបែបនេះគឺជារឿងមួយដែលល្អហើយយើងអាចខំប្រឹងបាទបញ្ចេញនៅសមត្ថភាពដែលយើងមានបាទដើម្បីបានរីកចម្រើនទៅមុខក៏ដូចជាអាចនឹងឡើងតំណែងបាទខ្លាចជាអ្នកដឹកនាំដូចពួកគាត់ដែរបាទឥឡូវនេះយើងចូលមកបន្ថែមនៅទី5បាទបងប្អូនយើងសេចក្តីក្លាហានក្នុងការសម្រេចចិត្តបាទបងប្អូនយើងទាំងគ្នាក្នុងស្ថានភាពវិបត្តិឬភាពមិនច្បាស់លាស់អ្នកដឹកនាំត្រូវមានភាពក្លាហានក្នុងការសម្រេចចិត្តការសម្រេចចិត្តមិនមែនមានន័យថាត្រូវតែត្រឹមត្រូវ 100% ជានិច្ចនោះទេប៉ុន្តែវាគឺជាការហ៊ានទទួលខុសត្រូវលើជំរើសដែលខ្លួនបានជ្រើសរើសហើយហ៊ានកែសម្រួលប្រសិនបើមានកំហុស6 ការកសាងក្រុមដែលរឹងមាំ 6 អ្នកដឹកនាំដែលមានភាព
អ្នកដឹកនាំមិនអាចសម្រេចអ្វីបានតែម្នាក់ឯងនោះទេភាពជោគជ័យរបស់អ្នកដឹកនាំគឺអាស្រ័យទៅលើស្ថានភាពក្នុងការជ្រើសរើសមនុស្សដែលមានទេពកោសល្យផ្សេងៗគ្នាមកធ្វើការរួមគ្នាការលើកទឹកចិត្តនិងការដោះស្រាយជម្លោះក្នុងក្រុមក៏ដូចជាដោះស្រាយបញ្ហានៅក្នុងក្រុមបាទបងប្អូនយើងទាំងអស់គ្នាដោះស្រាយបញ្ហានៅដែលវានៅនឹងមុខយើងនឹងបាទសម្រាប់ teamwork របស់យើងឥឡូវនេះយើងបន្តទៅមុខទៀតបាទគឺជាជំនាញដែលមិនអាចខ្វះបានសម្រាប់ការដោះស្រាយនៅបញ្ហាបាទបញ្ហាដែលកើតឡើងភ្លាមៗបាទបងប្អូនយើងកើតឡើងភ្លាមៗគឺយើងរបៀបថាបញ្ហាដែលកើតឡើងភ្លាមៗគឺយើងត្រូវទៅដោះស្រាយបាទរួមគ្នាមិនមែនចោទដាក់អ្នកនេះចោទដាក់អ្នកនោះនេះថាឲ្យអ្នកនោះនោះទេបាទហើយរួចខ្លួនឯងនោះទេនឹងមិនមែនជាអ្នកដឹកនាំដែលល្អនោះទេនៅចំណុចទី7ការសម្រាប់ការរៀនសូត្រមិនមែនយើងនៅសកលក៏ដូចជានៅវិទ្យាល័យបាទក៏ដូចជានៅក្មេងៗទើបយើងរៀនសូត្រនោះទេការរៀនសូត្រគឺយើងរៀនមួយជីវិតបាទអញ្ចឹងបងប្អូនយើងទាំងគ្នាសម្រាប់ចំណុចទី7នេះបាទការរៀនសូត្រអស់មួយជីវិតពិភពលោកតែងតែផ្លាស់ប្ដូរជានិច្ចមានន័យថាយើងរៀនសូត្របាទយើងរៀនច្រើនចេះច្រើនអ្វីវានឹងផ្លាស់ប្ដូរក៏ដូចជាផ្លាស់ប្ដូរនៅជីវិតរបស់យើងបាទពីក្រខ្សត់ទៅក្រជាងមុនអញ្ចឹងទៅហ្នឹងហើយបងប្អូនបាទនិយាយលេងសើចទេបាទអញ្ចឹងក៏សូមអធិស្ឋានផងបាទផ្លាស់ប្ដូរជីវិតរបស់យើងបាទពីលំបាកអាចនឹងទៅជាជីវិតមួយដែលធូរស្បើយជាងមុនអញ្ចឹងទៅបាទបងប្អូនយើងដែលប្រសើរជាងមុនបាទអ្នកដឹកនាំដែលនាំអ្នកដឹកនាំដែលជោគជ័យបាទគឺអ្នកដែលតែងតែបើកចិត្តទូលាយរៀនសូត្រពីកំហុសរៀនពីបច្ចេកវិទ្យាថ្មីនិងរៀនពីបទពិសោធន៍របស់អ្នកដទៃការឈប់រៀនសូត្រគឺជាការចាប់ផ្ដើមនៃភាពបរាជ័យក្នុង8បាទអ្វីដែលសំខាន់គឺសីលធម៌និងភាពស្មោះត្រង់តម្លៃនៃភាពជាអ្នកដឹកនាំគឺស្ថិតនៅលើភាពស្មោះត្រង់នៅពេលដែលសមាជិកជឿជាក់លើភាពត្រឹមត្រូវរបស់អ្នកដឹកនាំពួកគេនឹងផ្ដល់ឲ្យនៅការលះបង់និងការងារដ៏ល្អបំផុតភាពស្មោះត្រង់កសាងទំនុកចិត្តដែលជាស្ពានបាទភ្ជាប់វាទៅអ្នកដឹកនាំនិងអ្នកដាក់តាមសម្រាប់អ្នកដឹកនាំដ៏អស្ចារ្យមិនមែនអ្នកដែលធ្វើរឿងអស្ចារ្យនោះទេប៉ុន្តែជាអ្នកដែលធ្វើឲ្យអ្នកដទៃធ្វើរឿងអស្ចារ្យបាន2ការដឹកនាំគឺជាការបំផុសគំនិតឲ្យអ្នកដទៃឃើញពីអ្វីដែលអ្នកឃើញនិងជឿលើអ្វីដែលអ្នកជឿអញ្ចឹងគឺសម្រាប់អត្ថន័យនៃពាក្យភាពជាអ្នកដឹកនាំគឺមានតែប៉ុណ្្នឹងឯងបាទបងប្អូនយើងអរគ្នាអញ្ចឹងបងប្អូនយើងអាចយកទៅអនុវត្តផ្ទាល់ក៏ដូចជាធ្វើរឿងមួយចំនួនដែល admin បានបកស្រាយនៅក្នុងវីដេអូហ្នឹងអញ្ចឹងបងប្អូនយើងអាចស្ដាប់ហើយព្យាយាមធ្វើទៅបាទគឺយើងអាចធ្វើការជាក្រុមបានហើយយើងអាចខ្លាយទៅជាអ្នកដឹកនាំមួយដែលល្អបាទមិនមែនល្អតែខ្លួនយើងទេគឺល្អទាំងអស់គ្នាល្អក្នុង teamwork របស់យើងក៏ដូចជាទទួលបាននូវការគោរពបាទបងប្អូនជាអ្នកគ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសខុសឆ្គងនៅត្រង់ចំណុចណាមួយបាទបងប្អូនយើងទាំងគ្នាក៏សូមកុំពឹកបងប្អូនយើងទាំងគ្នាអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណក៏សូមគោរពជម្រាបលាបើសិនជាបងប្អូនយើងបាទស្រឡាញ់ចូលចិត្តមកលើខ្ញុំបាទ admin សូមចុចជាវក៏ដូចជាចុចមេដៃបាទឲ្យ admin ម្នាក់មួយផងបាទទុកជាការលើកទឹកចិត្ត
ដើម្បីទស្សនានៅវីដេអូក្រោយៗបាទក៏សូមអរគុណក៏សូមគោរពជម្រាបលា